Som krup jimrib sua, ning khnyom chmua soy bun lin chi krup bang rin thnak ti 1 nau sala bathom saksa kampong 7 srok pereang khat preveng thngai ni ning khnyom chre re mok vichea saksa sangkom da rin ban to pi thngai mon keu chimpuk ti 3 merin ti 2 ka bang ka kru thnak nau tam dong phlau da thngai ni mang ban to pi thngai mon keu pi chumnoch ko keu dol chumnoch kho ka da chlong phlau khnom merin ni phong dae ko min ko omnong ai sa prab ban 2 អត្ថន័យ ភ្លើង សញ្ញា ចរាចរ និង ដើរ ឆ្លង ផ្លូវ បាន ត្រឹម ត្រូវ ចា សួស្តី កូន កូន ជា ទី ស្រឡាញ់ របស់ អ្នក គ្រូ ទាំង អស់ គ្នា ត្រឡប់ មក ជួប អ្នក គ្រូ សា ជា ថ្មី តា ថ្ងៃ នេះ កូន កូន សុខ សប្បាយ ជា ទេ ចា សុខ សប្បាយ អញ្ចឹង អ្នក គ្រូ សង្ឃឹម ថា កូន សុខ សប្បាយ ទាំង អស់ គ្នា ណា ចា អញ្ចឹង មុន នឹង ចូល សិក្សា ជាមួយ អ្នក គ្រូ តា កូន បាន ធ្វើ អនាម័យ ខ្លួន ប្រាណ ហើយ ឬ នៅ ចាអញ្ចឹងអនាម័យខ្លួនប្រាណកូនត្រូវងូតទឹកត្រូវដោះសាប៊ូកក់សក់ហើយកញ្ចក់ដៃកញ្ចក់ជើងរបស់កូននឹងក៏ត្រូវដោះចាដូចជាមួយសាប៊ូជាពិសេសគឺយើងឧស្សាហ៍លាងសម្អាតដៃឲ្យបានញឹកញាប់ជាមួយនឹងសាប៊ូជែឬក៏អាល់កុលដើម្បីកូនកូនជាផុតពីជំងឺផ្សេងៗជាពិសេសជំងឺប្រភេទថ្មីគឺជំងឺកូវីដ19តែកូនបានត្រៀមសម្ភារៈសម្រាប់ចូលមកសិក្សាជាមួយអ្នកគ្រូបានគ្រប់គ្នាណាកូនចាអញ្ចឹងសម្ភារៈរបស់យើងថ
ខ្មៅដៃបន្តចលប់ក្តារឈ្នួនហ្វឺតដេសកាប់លប់ជាពិសេសជាងនេះទៅទៀតកូនៗត្រូវមានចាត្រូវមានសិភើសិក្សាគោលចានេះគឺជាសិភើសិក្សាគោលវិជ្ជាសាស្ត្រសិក្សាសង្គមថ្នាក់ទី1អ្នកគ្រូសង្ឃឹមថាកូនៗប្រកាសជាបានត្រៀមសម្ភារៈសិក្សាដែលអ្នកគ្រូបានរៀបរាប់ខាងលើយកមកដាក់ក្បែរខ្លួនបានគ្រប់គ្រប់គ្នា ចាអរគុណអញ្ចឹងកាលពីថ្ងៃមុនកូនមានន័យចាំមែនតើអ្នកគ្រូឲ្យកូនធ្វើអ្វីខ្លះដែរចាអ្នកគ្រូឲ្យកូនធ្វើកិច្ចការកិច្ចការផ្ទះតើកូនបានធ្វើកិច្ចការផ្ទះបានគ្រប់គ្នាហើយឬនៅកូនចាបានធ្វើរួចរាល់ហើយអញ្ចឹងកូនជាកូនល្អមែនតើណាអញ្ចឹងបើកូនធ្វើកិច្ចការផ្ទះរួចហើយកូនលើកសិភើកិច្ចការផ្ទះរបស់កូនកូនដាក់លើតុឲ្យកូនបើក ចាសសិភើកិច្ចការផ្ទះហើយយើងនឹងក្រឡេកមើលក្តារខៀនអ្នកគ្រូនឹងធ្វើកំណែចាកិច្ចការផ្ទះពីថ្ងៃមុនឲ្យកូនឲ្យកូនកូនផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូចាកូនលើកសិភើកិច្ចការផ្ទះរបស់កូនឡើងយើងនឹងចូលរួមធ្វើកំណែទាំងអស់គ្នាចាអញ្ចឹងកាលពីថ្ងៃមុនអ្នកគ្រូបានឲ្យកូនសរសេរ តាមអ្នកគ្រូចាអញ្ចឹងគឺឲ្យកូនសរសេរពាក្យតាមអ្នកគ្រូនោះគឺមានចំនួនប្រមាណគាត់ចាគឺមានចំនួន 3 ពាក្យចាអញ្ចឹងចំនួន 3 ពាក្យហ្នឹងគឺអ្នកគ្រូឲ្យកូនកូនសរសេរមួយពាក្យឲ្យបានចំនួនប្រមាណដងដែរចាគឺឲ្យបានចំនួន 2 ដងចាអញ្ចឹងកូនកូនចូលរួមពិនិត្យនឹងផ្ទៀងផ្ទាត់ទាំងអស់គ្នាតើកូនសរសេរបានត្រឹមត្រូវដែរឬទេចាអ្នកគ្រូទុកពេលឲ្យ ចាកូនពីនិតខាងលើមុនបន្តមកបន្តរហូតដល់ក្រោមណាត្រឹមត្រូវអត់កូនចាអរគុណបាទត្រឹមត្រូវហើយកូនកូនត្រៀមខ្លួនអានណាដោយសារយើងបានអានជាមួយអ្នកគ្រូកាលពីថ្ងៃមុនហើយអញ្ចឹងកូនកូនចូលរួមអានទាំងអស់គ្នាម្ដងទៀតដើម្បីឲ្យយើងកាន់តែពូកែចាអរគុណឥឡូវត្រៀមអានពាក្យខាងលើគឺយើងអានតែមួយដងមួយដងបានហើយណាចាប់ដើម ចាឥឡូវផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូឡើងវិញស្ដាំចាអញ្ចឹងឯណាដៃស្ដាំកូនគឺលើកឡើងចានេះគឺដៃស្ដាំចាគឺយើងបានមុខមកក្តារខៀនគឺខាងនេះគឺជាដៃស្ដាំចាឆ្វេងចាឯណាដៃឆ្វេងកូនចានេះគឺឆ្វេងចាឥឡូវកូនអានពាក្យចុងក្រោយចាផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូចិញ្ចើមផ្លូវចាអញ្ចឹងយើង បានចេះពាក្យចំនួនប្រមាណដែរកូនចាគឺចំនួន3 ពាក្យដែលយើងបានរៀនកាលពីថ្ងៃពីថ្ងៃមុនអរគុណកូនកូនដែលបានចូលរួមធ្វើកិច្ចការផ្ទះអ្នកគ្រូសង្ឃឹមថាកូនកូនប្រកាសជាធ្វើកិច្ចការផ្ទះបានត្រឹមត្រូវនឹងចាបានល្អគ្រប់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 គ្នាចាឥឡូវអ្នកគ្រូទៀតដែរអស់ចាជូនកូនទាំងអស់គ្នា 1 2 3 1 2 3 អស់ចាទាំងអស់គ្នាឥឡូវអ្នកគ្រូមានសំណួរសួរកូនបន្តអញ្ចឹងកាលពីថ្ងៃមុនយើងរៀនដល់មេរៀនទី2ប្រមាណដែរកូនចាគឺយើងរៀនចំពុកទី3មេរៀនទី2តើកូនណាអាចប្រាប់ពីចំណងជើងមេរៀនទី2របស់យើងបាន
ចាអញ្ចឹងចំណងជើងមេរៀនទី2របស់យើងគឺការបង្កើនគ្រោះថ្នាក់នៅតាមដងផ្លូវញ៉ាំថ្ងៃមុនយើងរៀនដល់ចំណុចទីម៉ានកូនចាគឺចំណុចទី1គឺចំណុចកអញ្ចឹងក៏កូនត្រៀមខ្លួនឆ្លើយនឹងសំណួរអ្នកគ្រូមានសំណួរដែលយើងបានរៀនរួចហើយតើអ្នកកូនគិតមើលពេលដែលអ្នកគ្រូសួរហ្នឹងកូនចេះអត់អញ្ចឹងពេលដែលអ្នកគ្រូសួរទៅបើកូនចេះគឺអញ្ចឹងមេរៀនយើងថ្ងៃមុនគឺកូនរៀនបានទទួលចំណេះបានគ្រប់គ្នាចាត្រៀមខ្លួនស្ដាប់សំណួរហើយនឹងត្រៀមខ្លួនឆ្លើយដើម្បីបង្ការគ្រោះថ្នាក់នៅតាមផ្លូវតើកូនត្រូវធ្វើដូចម្ដេចម្ដងទៀតណាដើម្បីបង្ការគ្រោះថ្នាក់នៅតាមផ្លូវតើកូនត្រូវធ្វើដូចម្ដេចចាមេរៀនយើងរៀនរួចហើយកូនយើងត្រូវធ្វើដូចម្ដេចចាកូនណាដឹងកូនលើកដៃឆ្លើយកូនចាចាប់ផ្ដើមឆ្លើយចាអរគុណឥឡូវអ្នកគ្រូផ្ទៀងផ្ទាត់ចំណោយរបស់កូនទាំងអស់គ្នាឡើងវិញអញ្ចឹងដើម្បីបង្ការគ្រោះថ្នាក់នៅតាមផ្លូវពេលដែលកូនធ្វើដំណើរយើងត្រូវដើរប្រកាន់ស្ដាំជានេះចាដើរនៅលើចិញ្ចើមថ្នល់ហើយយើងត្រូវធ្វើដំណើរដោយពាក់មួកចាពាក់មួកសុវត្ថិភាពធ្វើដំណើរដោយមិនប្រឡែងឬក៏មិនដេញគ្នានៅតាមផ្លូវចាអញ្ចឹងបើយើងជិះកង់ម៉ូតូក៏យើងជិះយឺតចាអរគុណកូនកូនដែលបានចូលរួមឆ្លើយនឹងសំណួររបស់អ្នកគ្រូកូនតែដៃម្ដង2ដងចាដាក់ដៃលើតុកហើយបន្តទៀតនេះតើអ្នកគ្រូនឹងមានអ្វីយកមកបង្រៀនកូនសម្រាប់មេរៀនយើងបន្តកូនកូនដាក់ដៃលើតុកហើយបែរមកមើលក្តារខៀនទាំងអស់គ្នាចាបន្តិចទៀតកូននឹងឃើញអ្វីដែលអ្នកគ្រូនឹងបង្រៀនកូនបន្តទៀតចាមកដល់ហើយក៏គិតមើលជាអ្វីណោះ1 2 3តេនតេនចាឥឡូវកូនសង្កេតមើលអ្នកគ្រូបង្ហាញនេះជាអ្វីដែរកូនចាគឺជារូបភាពចាញោមកូនសង្កេតមើលកូនឃើញរូបអ្វីខ្លះចាគឺឃើញរូបមនុស្សតិចឬក៏ច្រើនកូនចាច្រើនអញ្ចឹងយើងគិតមើលតាមដែលគាត់សម្លៀកបំពាក់ដែលគាត់បានស្លៀកនេះយើងគិតថាគាត់ជាអ្នកណាដែរកូនចាគឺជាសិស្សចាញោមកូនឃើញរូបអ្វីទៀតក្រៅពីឃើញសិស្សទាំងអស់ហ្នឹងកូនចាគឺឃើញមានផ្លូវចាអញ្ចឹងកូនគិតតិចមើលតារូបភាពដែលអ្នកគ្រូបានបង្ហាញកូនហ្នឹងគឺចង់និយាយពីអ្វីដែរកូនចាកូនគិតតិចមើលតើរូបភាពដែលអ្នកគ្រូកំពុងតែបង្ហាញកូនហ្នឹងគឺចង់និយាយពីអ្វីចាយើងចូលរួមឆ្លើយទាំងអស់គ្នាចាប់ផ្ដើមឆ្លើយចាឥឡូវអ្នកគ្រូឆ្លើយតាមចម្លើយរបស់កូនឡើងវិញណាមិញកូនច្បាស់ឆ្លើយថារូបភាពដែលអ្នកគ្រូបង្ហាញហ្នឹងគឺគេចង់និយាយពីកុមារាកុមារីហ្នឹងដែរចាកុមារាដែរអ្នកខ្លះថាគាត់កំពុងតែឆ្លងផ្លូវចាអញ្ចឹងថ្ងៃនេះគឺអ្នកគ្រូចារៀនមេរៀនបន្តគឺចំណុចខចាគឺការដើរឆ្លងផ្លូវចាការឆ្លងផ្លូវកូនកូនដាក់ដៃលើតុកយើងបែរមកមើលចំណងជើងមេរៀនយើងទាំងអស់គ្នាចាអញ្ចឹងគឺយើងរៀនបន្តពីថ្ងៃមុនជំពូកទី3ដដែលកិច្ចការប្រចាំថ្ងៃរបស់ខ្ញុំចាញ៉ាកូនអានជាមួយអ្នកគ្រូចាប់ផ្ដើមជំពូកទី3កិច្ចការប្រចាំថ្ងៃរបស់ខ្ញុំចាអញ្ចឹងយើងនៅមេរៀនទី2ដដែលណាមេរៀនទី2ការបង្ការគ្រោះថ្នាក់នៅតាមដងផ្លូវចាកូនចូលរួមអានជាមួយអ្នកគ្រូការមេរៀនទី2ការបង្ការគ្រោះថ្នាក់នៅតាមដងផ្លូវចាអញ្ចឹងថ្ងៃនេះគឺយើងរៀនចំណុចបន្តពីថ្ងៃមុនគឺចំណុចខការដើរឆ្លងផ្លូវចាកូនចូលរួមអានទាំងអស់គ្នាជាមួយអ្នកគ្រូចាប់ផ្ដើមខការដើរឆ្លងផ្លូវចាអរគុណកូនកូនអានឲ្យខ្លួនឯងចាពូកែមែនតើកូនកូនរបស់អ្នកគ្រូចាអញ្ចឹងយើងដឹងពីចំណងជើងនៃមេរៀនយើងដឹងពីចំណុចដែលត្រូវរៀនហើយឥឡូវជាបន្តទៀតនេះអ្នកគ្រូនឹងមានអ្វីយកមកបង្ហាញកូនកូនចាំមើលទាំងអស់គ្នាណាចាមកដល់ហើយតេនតេនតេនចាឥឡូវកូនមើលមានអីគេកើតចាកូនមើលរៀងវាជាអ្វីដែលយើងបានរៀនកណិតវិទ្យាពីថ្ងៃមុនណារៀងវាជាអ្វីដែរកូន
ចាវារៀងមានរៀងជារងរងវងឥឡូវកូនមើលពណ៌កូនស្គាល់ពណ៌ពណ៌នេះគេហៅពណ៌អីចាគេហៅថាពណ៌ក្រក្រហមណាអញ្ចឹងកូនមើលនៅថ្នាក់រៀនរបស់យើងមើលមានអ្វីខ្លះដែលជាពណ៌ក្រហមនៅក្នុងបន្ទប់រៀនរបស់យើងកូនមើលមើលកូនមានពណ៌ក្រហមអត់ដែលអ្នកគ្រូតាំងរូបភាពអ្នកគ្រូតាំងពាក្យផ្សេងផ្សេងមានពណ៌ក្រហមនៅក្នុងបន្ទប់រៀនរបស់យើងចាមានអរគុណឥឡូវបន្តពីពណ៌ក្រហមតើអ្នកគ្រូនឹងមានពណ៌អ្វីទៀតយើងមកបង្ហាញកូនកូនចាំមើលទាំងអស់គ្នាណាចាមកដល់ហើយតែនតែនតែនចាកូនមើលមើលអ្នកគ្រូបង្ហាញនេះគឺមានរាងជាអ្វីដែរកូនចាវាក៏មានរាងជារង្វង់រង្វង់ដែរតើកូនមើលពណ៌វាជាពណ៌អ្វីកូនមើលកូនណាឆ្លើយបានចាអញ្ចឹងកូនឆ្លើយថាពណ៌លឿងចាល្អណាស់នេះគឺជាពណ៌លឿងចាអញ្ចឹងយើងមើលយើងគិតមើលតើនៅផ្ទះរបស់កូនមានអ្វីខ្លះដែលជាពណ៌លឿងកូនចាមានច្រើនមានធុងទឹកក៏ពណ៌លឿងចាមានច្រើនណាកូនណាកូនអាចទៅផ្ទះវិញកូនសង្កេតពណ៌នៅផ្ទះកូនឡើងវិញណាមានផ្កាមានអីជាពណ៌លឿងចាបន្តពីពណ៌លឿងកូនគិតមើលណាអ្នកគ្រូនឹងមានពណ៌អ្វីមកបង្ហាញកូនបន្តទៀតកូនចង់ដឹងអីកូនចាចង់ដឹងឥឡូវបើចង់ដឹងដាក់ដៃលើតុឲ្យបានមកមុខចាបានមកមើលក្តារខៀនយើងនឹងបានឃើញទាំងអស់គ្នាចាមកដល់ហើយតែនតែនតែនចាយើងមើលរូបរាងវាដូចអាពីអាអ្នកគ្រូបង្ហាញពីខាងមុនណាកូនពីដំដែលអ្នកគ្រូបង្ហាញមិញហ៎ដូចគ្នាអត់រូបរាងវាចាគឺវាដូចគ្នាអញ្ចឹងរូបរាងបែបហ្នឹងយើងហៅឈ្មោះថាម៉េចមិញចាគឺរងវងឥឡូវយើងចាប់ផ្ដើមមើលពណ៌តើវាមានពណ៌ហ្នឹងគឺជាពណ៌អ្វីកូនពណ៌ដែលអ្នកគ្រូកំពុងតែកាន់នៅដៃនេះជាពណ៌អ្វីរង្វង់ដែលអ្នកគ្រូបង្ហាញកូនចាគឺពណ៌បៃតងចាអញ្ចឹងកូនស្គាល់ពណ៌បៃតងហើយកូនក៏លេខមើលជំនវិញខ្លួនយើងតើមានអ្វីខ្លះជាពណ៌បៃតងកូនចាអញ្ចឹងនៅក្រៅបន្ទប់រៀនឃើញមានពណ៌ស្លឹកឈើកូនណាជាពណ៌បៃតងចាមានច្រើនជាងនឹងទៅទៀតទេកូនចាមានច្រើនអរគុណកូនកូនឥឡូវបន្ទាប់ទៀតនេះអ្នកគ្រូនឹងមានអ្វីមកបង្ហាញកូនកូនចង់ដឹងអីកូនចាចង់ដឹងឥឡូវបើចង់ដឹងកូនមើលបន្តទៀតចាមកដល់ហើយតែនតែនតែនឥឡូវអ្នកគ្រូបិទនៅលើក្តារខៀនចាអញ្ចឹងកូនមើលកូនឃើញពណ៌យ៉ាងម៉េចដែរកូនឃើញអីខ្លះកូនមើលរូបភាពដែលអ្នកគ្រូបង្ហាញហ្នឹងឃើញរូបអ្វីខ្លះចាឃើញមានបកគោមួយកូនណោឃើញមានអីទៀតចាឃើញមានពណ៌ដែលអ្នកគ្រូបង្ហាញកូនមិញហ៎ពណ៌អីខ្លះកូននេះចង្អុលដៃអ្នកគ្រូកូនថាមើលពណ៌អ្វីចាគឺពណ៌ក្រហមចាចុះពណ៌ទី2នេះកូនចាជាពណ៌លឿងចុះពណ៌ចុងក្រោយពណ៌ខាងក្រោមនេះចាគឺពណ៌បៃតងចាអញ្ចឹងទាំងអស់នេះគឺយើងគិតថាជាអ្វីកូនយើងគិតមើលវាបកគោលហើយវាមានពណ៌3ហ្នឹងអាហ្នឹងជាស្អីគេកូនធ្លាប់ឃើញទេចានេះគឺជាភ្លើងសញ្ញាចរាចរចាអញ្ចឹងកូនធ្លាប់ឃើញភ្លើងសញ្ញាចរាចរណ៍នៅឯណាលេកូនចាគឺនៅតាមផ្លូវអញ្ចឹងអ្នកគ្រូបញ្ជាក់ឡើងវិញណាភ្លើងសញ្ញាចរាចរណ៍របស់យើងចាអញ្ចឹងភ្លើងសញ្ញាចរាចរណ៍របស់យើងកូនគិតមើលអានេះពណ៌ក្រហមចាកូនធ្លាប់ដឹងទេតើពណ៌ក្រហមហ្នឹងគឺសញ្ញាប្រាប់អ្វីទៅកូនចាគឺប្រាប់ថាពេលដែលភ្លើងក្រហមហ្នឹងយើងត្រូវឈប់ហ៎កូនណាចាអញ្ចឹងភ្លើងក្រហមយើងត្រូវឈប់អញ្ចឹងអ្នកធ្វើដំណើរពេលដែលឃើញភ្លើងក្រហមហ្នឹងយើងឈប់ចាចុះពេលដែលយើងនេះឃើញភ្លើងនេះកូនឃើញភ្លើងពណ៌លឿងហ្នឹងយើងប្រាប់ថាយ៉ាងម៉េចដែរ
ចាពណ៌លឿងដែលកូនបានឆ្លៅជាមួយអ្នកគ្រូអម្បាញ់មិញគឺប្រាប់ថាយើងប្រុងប្រុសប្រុងប្រយ័ត្នចាអញ្ចឹងភ្លើងពណ៌បៃតងនេះគឺយើងប្រាប់យ៉ាងម៉េចដែរកូនចាគឺភ្លើងពណ៌បៃតងនោះគឺយើងប្រាប់ថាចាគឺយើងប្រាប់ថាយ៉ាងម៉េចកូនចាគឺធ្វើដំណើរបានគឺអ្នកធ្វើដំណើរអាចធ្វើដំណើរ ដំណើរបានចាឥឡូវអ្នកគ្រូមានសំណួរសួរដល់កូនកូនទាំងអស់គ្នាកូនកូនត្រៀមខ្លួនឆ្លើយនឹងសំណួររបស់អ្នកគ្រូចាសំណួរសួរថា ដើម្បីកុំឲ្យមានគ្រោះថ្នាក់នៅពេលឆ្លងផ្លូវតើកូនត្រូវធ្វើដូចម្តេចចាកូនស្ដាប់សំណួររបស់អ្នកគ្រូម្ដងទៀតដើម្បីកុំឲ្យមានគ្រោះថ្នាក់នៅពេលឆ្លងផ្លូវតើកូនត្រូវធ្វើដូចម្តេចចាឥឡូវកូនចូលរួមគិតទាំងអស់គ្នាតើកូនត្រូវធ្វើដូចម្តេច ដើម្បីកុំឲ្យមានគ្រោះថ្នាក់ចានៅពេលឆ្លងឆ្លងផ្លូវចាចាប់ផ្ដើមចម្លើយឲ្យអ្នកគ្រូមកគុនដើម្បីកុំឲ្យមានគ្រោះថ្នាក់នៅពេលឆ្លងផ្លូវតើកូនត្រូវធ្វើដូចម្តេច ចាអញ្ចឹងកូនបានឆ្លើយប្រាប់អ្នកគ្រូអ្នកគ្រូនឹងកត់នៅលើក្តារខៀនណាចាប់ផ្ដើមឆ្លើយចាអញ្ចឹងកូនឆ្លើយថាត្រូវមើលម៉ូតូឡានចាអ្នកគ្រូកត់តាមចម្លើយរបស់កូនចាត្រូវមើល ចាយើងដាក់ឡានមុនណាកូនណាត្រូវមើលឡានម៉ូតូចាត្រូវមើលឡានម៉ូតូ ចាអញ្ចឹងមានចម្លើយអីទៀតកូនក្រៅពីយើងមើលឡានមើលម៉ូតូហើយចាយើងត្រូវមើលឆ្វេងស្ដាំទៀតចាមើលឆ្វេងស្ដាំអញ្ចឹងយើងមុននឹងឆ្លងផ្លូវយើងត្រូវមើលឆ្វេងស្ដាំចាកូនត្រៀមចម្លើយបន្ត ចាមើលឆ្វេងស្ដាំអស់នៅកូនចាយើងត្រូវមើលភ្លើងសញ្ញាចរាចរណ៍មើលភ្លើងសញ្ញា ភ្លើងសញ្ញាអីគេកូនចាអញ្ចឹងមើលភ្លើងសញ្ញាចរាចរណ៍អស់នៅកូនចាអញ្ចឹងចម្លើយរបស់កូនអ្នកគ្រូបានកត់នៅលើក្តារខៀនមានអ្វីទៀត ចាគឺមើលមុខក្រោយចាមុខក្រោយអញ្ចឹងយើងមុននឹងឆ្លងយើងត្រូវមើលមុខក្រោយទៀតអញ្ចឹងកូនណាមើលមុខក្រោយចាអញ្ចឹងមើលមុខក្រោយ អស់នៅកូន
ចាអស់ហើយអញ្ចឹងអ្នកគ្រូប្រាប់ចម្លើយរបស់កូនដែលអ្នកគ្រូបានកត់នៅលើក្តារខៀនឡើងវិញអញ្ចឹងកូនកូនបានចូលរួមឆ្លើយពេលដែលអ្នកគ្រូសួរសំណួរថាតើដើម្បីកុំឲ្យមានគ្រោះថ្នាក់នៅពេលឆ្លងផ្លូវតើកូនត្រូវធ្វើដោយម្ដេចអញ្ចឹងកូនឆ្លើយប្រាប់អ្នកគ្រូថាត្រូវមើលឡានម៉ូតូចាមើលឡានមើលម៉ូតូមើលឆ្វេងស្ដាំមើលភ្លើងសញ្ញាចរាចរណ៍មើលមុខក្រោយចាស់នេះទាំងអស់នេះគឺជាចម្លើយរបស់កូនដែលអ្នកគ្រូសរសេរនៅលើក្តារខៀនចាអញ្ចឹងអរគុណកូនកូនដែលបានចូលរួមឆ្លើយនឹងសំណួររបស់អ្នកគ្រូកូនតែដៃម្ដងកូន2ដងចាអញ្ចឹងបន្តទៀតនេះអ្នកគ្រូនឹងមានអ្វីយកមកបង្ហាញកូនចាសម្រាប់ឲ្យពេលដែលកូនឆ្លើយហើយចាំមើលតំត្រូវនឹងចម្លើយរបស់កូនដែលទេកូនបែរមកមើលក្តារខៀនចាចាអញ្ចឹងកូនអ្នកគ្រូបង្ហាញអីគេកូនចាគឺមានរូបភាពកូនណាចាអញ្ចឹងអ្នកគ្រូបិទនៅលើក្តារខៀននេះសិនយើងមើលបណ្ដាទៅចាអញ្ចឹងកូនមើលសិនទៅហើយយើងនាំគ្នាសម្រាប់បន្តិចណាចាអញ្ចឹងសម្រាប់ហ្នឹងគឺមិនទៅណាឆ្ងាយទេគឺយើងសម្រាប់តែងតែមានលេងល្បែងតែមានច្រៀងចម្រៀងហើយនឹងធ្វើកាយវិការទៅតាមបទចម្រៀងចាឥឡូវកូនក្រោកឈរទាំងអស់គ្នាចាអញ្ចឹងថ្ងៃនេះគឺអ្នកគ្រូជ្រើសរើសចម្រៀងមួយបទគឺចម្រៀងសត្វទាកាប់កាប់កូនស្គាល់សត្វទាទេកូនចាអញ្ចឹងសត្វទាវាយំឮយ៉ាងម៉េចវាស្រែកយ៉ាងម៉េចចាកាប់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 ចាចុះឆ្មាវិញវាស្រែកយ៉ាងម៉េចកូនចាមៀវមៀវចាឥឡូវកូនកូនត្រៀមខ្លួនយើងច្រៀងហើយនឹងធ្វើកាយវិការទៅតាមបទចម្រៀងជាមួយអ្នកគ្រូណាចាប់ផ្ដើមសន្ទាកាប់កាប់សន្ទាកាប់កាប់ឆ្មាស្រែកមៀវមៀវឆ្មាស្រែកមៀវមៀវប៉ប៉ែអម៉ែប៉ប៉ែអម៉ែចាំម្ដងទៀតអញ្ចឹងកូនណាត្រៀមកូនដាក់ដៃលើអ្នកគ្រូមកសន្ទាកាប់កាប់សន្ទាកាប់កាប់ឆ្មាស្រែកមៀវមៀវឆ្មាស្រែកមៀវមៀវប៉ប៉ែអម៉ែប៉ប៉ែអម៉ែចាអរគុណកូនអង្គុយចុះចាអញ្ចឹងយើងមកសិក្សាបន្តដែលមុននឹងសិក្សាបន្តពេលដែលអ្នកគ្រូមុននាំកូនសម្រាប់លេងបាយចម្រៀងអសតីហ្នឹងគឺកូនយើងរៀនដល់ណាមិញចាគឺការមើលរូបភាពឥឡូវយើងមកសិក្សាបន្តទៀតតើកូនបានឃើញរូបអ្វីខ្លះដែរចាកូនមើលបន្តកូនឃើញរូបអ្វីខ្លះដែរកូនចាកូនឃើញមនុស្សកូនណាចាឃើញមនុស្សចាកូនឃើញមានអ្វីទៀតចាឃើញមានបង្គោលចាហើយឃើញអ្វីទៀតកូនចាឃើញមានរង្វង់ចាដែលអ្នកគ្រូបានបង្ហាញកូនមុននេះចាអញ្ចឹងយើងមើលពណ៌ទៀតរង្វង់ពណ៌អីកូនចាគឺពណ៌ក្រហមអញ្ចឹងយើងឃើញមនុស្សហើយឃើញគាត់កំពុងថាជាមើលពណ៌ហ្នឹងកូនណាអញ្ចឹងកូនគិតមើលតើរូបភាពយើងគេចង់និយាយពីអ្វីដែរចាគេចង់និយាយពីអ្វីយើងគិតតិចមើលចាល្អណាស់កូនអញ្ចឹងយើងចង់គេចង់និយាយថាបុរសហ្នឹងគាត់មើលភ្លើងសញ្ញាចរាចរអញ្ចឹងកូនអាចប្រាប់អ្នកគ្រូឡើងវិញបានទេតើពណ៌ក្រហមដែលអ្នកគ្រូបានណែនាំកូនបានបញ្យល់កូនអំបញ្ញមិញនេះយើងប្រាប់ថាជាសញ្ញាយ៉ាងម៉េចដែរកូនចាពណ៌ក្រហមដែលកូនបានឃើញកូនឃើញពណ៌ក្រហមនេះគឺសញ្ញាចរាចរណ៍របស់យើងគឺឲ្យអ្នកដំណើរទាំងអស់គឺឈប់ចាកូនស្ដាប់អ្នកគ្រូពន្យល់ម្ដងទៀតពេលដែលកូនឃើញភ្លើងពណ៌ក្រហមភ្លើងសញ្ញាចរាចរណ៍នេះគឺបញ្ជាក់ថាអ្នកដំណើរទាំងអស់ត្រូវបានឈប់ចាកូនតនេះកូនចាអញ្ចឹងកូននិយាយប្រាប់អ្នកគ្រូឡើងវិញមើលតើភ្លើងពណ៌ក្រហមហ្នឹងគឺយើងបញ្ជាក់ថាអ្វីកូនចាបញ្ជាក់ថាឈប់អញ្ចឹងកូនងាយចាំគឺយើងដឹងថាឈប់ឲ្យតែឃើញពណ៌ក្រហមឈប់ចាចាំមើលអ្នកគ្រូឈប់ឲ្យមើលឈប់ចាអញ្ចឹងពណ៌ក្រហមឈប់ចាម្ដងទៀតណាអញ្ចឹងពេលដែលកូនឃើញពណ៌ក្រហមពេលដែលយើងធ្វើដំណើរឬក៏ជិះកង់ចាដោយដើរក៏ដោយជិះកង់ក៏ដោយពេលឃើញពណ៌ហ្នឹងគឺកូនឈប់ចាឈប់នៅម្ដងអត់ទៅណាទេណា
ចាអញ្ចឹងកូនកូនយល់ពីខ្លឹមសារឬក៏យល់ពីពណ៌នៃភ្លើងសញ្ញានេះនៅកូនចាយើងយល់ហើយយើងដឹងហើយដឹងថាពណ៌ហ្នឹងពណ៌ក្រហមហើយដឹងថាសញ្ញាប្រាប់ថាឈប់ចាឥឡូវបន្តទៀតអ្នកគ្រូនឹងមានអ្វីបង្ហាញកូនកូនមើលមកក្ដេះឃើញទាំងអស់គ្នាចាអញ្ចឹងឃើញបុរសដដែលចាឃើញបុរសដដែលហើយឃើញរូបចារូបដដែលទៀតគឺប៉ុន្តែយើងមើលមានអីទៀតកូនចាយើងមើលមើលតើយើងមើលរូបភាពនេះវាខុសគ្នាកន្លែងណាកូនប្រាប់អ្នកគ្រូមើលខុសគ្នាកន្លែងណាចាអ្នកដំណើរអ្នកដំណើរនឹងដដែលទេតើយើងមើលកន្លែងណាដែលខុសគ្នាកូនរកកន្លែងខុសឃើញនៅចាឃើញហើយកូនណាគឺឃើញមានរង្វង់ដែរតែយើងមើលមើលពណ៌វាពណ៌ដូចគ្នាអត់ចាគឺមិនដូចគ្នាទេអញ្ចឹងគឺវាអាមិញពណ៌ក្រហមនេះនៅខាងលើដល់ពេលអាពណ៌ប៉ុននេះពណ៌អីកូនចាពណ៌លឿងពណ៌លឿងនោះគឺនៅចាកណ្ដាលកូនណាគឺនៅជួរទីចាទី2ចាអញ្ចឹងកូនមើលមើលបរោះហ្នឹងគាត់កំពុងមើលផ្លែងពណ៌ហ្នឹងទៀតហើយពណ៌លឿងហ្នឹងអញ្ចឹងពណ៌លឿងហ្នឹងកូនអាចប្រាប់អ្នកគ្រូបានណាតើភ្លើងសញ្ញាចរាចរណ៍របស់យើងគេប្រាប់ថាយ៉ាងម៉េចចាកូនគិតតិចមើលចាអញ្ចឹងភ្លើងសញ្ញាពណ៌លឿងហ្នឹងគឺគេឲ្យយើងត្រៀមដំណើរចេញអញ្ចឹងយើងគ្រាន់តែត្រៀមទេកូនណាចាអញ្ចឹងគឺឃើញពណ៌លឿងឃើញពណ៌លឿងនេះគឺកូនត្រៀមចាអញ្ចឹងបើកូនជីកកង់ឲ្យកូនត្រៀមមកហើយកាន់ដៃកង់អីហើយឃើញពណ៌លឿងនេះគឺកូនត្រៀមកូនអត់តន់កូនអត់តន់ចេញទេចាំម្ដងទៀតអ្នកគ្រូបញ្ជាក់កូនម្ដងទៀតពេលដែលកូនឃើញភ្លើងសញ្ញាចរាចរណ៍ពណ៌លឿងនេះកូនអត់តន់ចេញទេកូនគ្រាន់តែត្រៀមបើកូនដើរវិញកូនត្រៀមត្រៀមដើរបើកូនជីកកង់កូនត្រៀមដាក់ដៃលើចាកង់ឲ្យហើយទៅកូនណាចាអញ្ចឹងអ្នកគ្រូសួរកូនឡើងវិញតើភ្លើងសញ្ញាពណ៌លឿងហ្នឹងគេចង់និយាយពីអ្វីចាបញ្ជាក់ថាយើងត្រៀមដំចាញ់ដំដំណើរឬក៏ប្រុងប្រយ័ត្នសម្រាប់ពេលដែលយើងចេញដំណើរយើងត្រូវប្រុងប្រយ័ត្នចាត្រៀមចាញ់ដំណាចាអ្នកគ្រូនឹងមានអ្វីបន្តទៀតកូនមើលទាំងអស់គ្នាចាមកដល់ហើយតែនតែនតែនចាអញ្ចឹងអ្នកគ្រូក៏មាននៅមានរូបភាពដដែលចាអញ្ចឹងរូបភាពរបស់យើងមាន3អញ្ចឹងកូនមើលអ្វីដែលខុសគ្នាកូនរកកន្លែងខុសឃើញនៅចាអញ្ចឹងម្ដងគាត់ងើយមើលទៀតណាមើលតែអីគេកូនចាគឺមើលភ្លើងសញ្ញាចរាចរណ៍អញ្ចឹងយើងមើលឃើញកន្លែងខុសទៅកូនចាឃើញហើយគឺមើលឃើញភ្លើងចាជារង្វង់នេះគឺនៅខាងណាកូនខាងលើឬក៏កណ្ដាលចាគឺនៅខាងក្រោមហើយយើងមើលពណ៌វាពណ៌អីកូនចាគឺពណ៌បៃតងអញ្ចឹងកូនអាចប្រាប់អ្នកគ្រូបានទេតើពណ៌បៃតងគឺយើងប្រាប់ដំណឹងថាយ៉ាងម៉េចកូនគឺភ្លើងសញ្ញាចរាចរណ៍គឺប្រាប់យ៉ាងម៉េចចាអញ្ចឹងគឺភ្លើងពណ៌បៃតងនេះគឺប្រាប់អ្នកដំណើរឲ្យចេញដំចេញដំណើរចាម្ដងទៀតភ្លើងពណ៌បៃតងគឺប្រាប់ឲ្យកូនកូនចេញដំណើរចាគឺយើងចេញដំណើរយើងលែងត្រៀមលែងឈប់អីទៀតណាចាប់ផ្ដើមចេញដំណើរចាអរគុណកូនកូនដែលបានចូលរួមយកចិត្តទុកដាក់សង្កេតរូបភាពក៏ដូចជាឆ្លើយនឹងសំណួររបស់អ្នកគ្រូចាឥឡូវនេះអ្នកគ្រូនឹងមានអ្វីបង្ហាញកូនបន្តកូនត្រៀមមើលទាំងអស់គ្នាចាអញ្ចឹងកូនត្រៀមមើលមកដាក់ខៀនតាមអ្នកគ្រូបញ្ជាក់បន្ថែមទៀតអញ្ចឹងភ្លើងទាំង3នេះអ្នកគ្រូខ្លាចកូនអត់ទាន់ច្បាស់អញ្ចឹងភ្លើងទាំង3នេះគឺលោតម្ដងមួយម្ដងមួយម្ដងមួយកូនណាគឺអត់លោតដំណើរគ្នាទាំង3ទេអញ្ចឹងឥឡូវយើងបែរមកមើលតាមខៀនយើងនឹងឃើញអ្វីបន្តទៀត
ចាឥឡូវកូនមើលមកក្តារខៀនហើយកូនកូនមានសិភៅសិក្សាគោលគ្រប់គ្នាកូនមើលសិភៅសិក្សាគោលរបស់កូននៅទំព័រទី67ចាលើកសិភៅសិក្សាគោលចានេះគឺជាសិភៅសិក្សាគោលវិទ្យាសាស្ត្រសិក្សាសង្គមថ្នាក់ទី1អញ្ចឹងកូនលើកមកកូនបើកទំព័រទី67ដែលមានលេខទំព័រនៅចុងនៅកន្លែងដៃអ្នកគ្រូនេះគឺលេខ6និងលេខ7ចាកូនសង្កេតមើលរូបភាពនៅក្នុងសិភៅសិក្សាគោលរបស់កូនក៏បានកូនមើលរូបនៅលើក្តារខៀននេះក៏បានដែរណាគឺរូបដូចគ្នាចាឥឡូវកូនចាប់ផ្ដើមសង្កេតរូបភាពទាំងអស់គ្នាអ្នកគ្រូទុកពេលឲ្យចាអរគុណកូនឥឡូវកូនមើលសង្កេតឃើញរូបអ្វីខ្លះចាសង្កេតឃើញមានរូបមនុស្សចាអញ្ចឹងរូបមនុស្សហ្នឹងយើងបញ្ជាក់មើលតើជាមនុស្សចាស់ឬក៏មនុស្សយ៉ាងម៉េចចាគឺក្មេងកូនណាគឺជាមនុស្សក្មេងហើយយើងមើលសម្លៀកបំពាក់គាត់យ៉ាងម៉េចដែរកូនចាសម្លៀកបំពាក់របស់គាត់គឺជាសោះដូចកូនកូនទាំងអស់គ្នាដែរណាចាំអញ្ចឹងយើងមើលរូបនេះដែលអ្នករូបចង្អុលនេះកូនមើលគាត់យើងគិតថាគាត់កំពុងធ្វើអ្វីណាចាអញ្ចឹងគាត់ប្រហែលជាប្រុងឆ្លងខ្នល់កូនណាកូនគិតថាគាត់ប្រកាសជាប្រុងឆ្លងខ្នល់ហើយចាអញ្ចឹងប្រុងឆ្លងខ្នល់យើងមើលគាត់មើលតែគាត់មើលមុខត្រង់ទៅមុខតើឬក៏អត់ទេយើងមើលតាមរូបភាពនេះចាអញ្ចឹងគឺគាត់ងាកចាអញ្ចឹងងាកប្រហែលជាងាកខាងណាខ្លះកូនចាងាកឆ្វេងស្ដាំចាអញ្ចឹងរូបនេះមួយអ្នកគ្រូអានឲ្យកូនស្ដាប់មុននឹងឆ្លងផ្លូវត្រូវមើលឆ្វេងស្ដាំចានេះគាត់មើលឆ្វេងស្ដាំម្ដងទៀតមុននឹងឆ្លងផ្លូវត្រូវមើលឆ្វេងស្ដាំចាកូនក្មេងគាត់ងាកមើលឆ្វេងងាកមើលស្ដាំហេតុអីបានត្រូវងាកមើលឆ្វេងស្ដាំកូនចាយើងងាកមើលឆ្វេងស្ដាំដោយឲ្យដឹងថាមានឡានឬក៏ម៉ូតូមកចតដល់ឬក៏នៅឆ្ងាយចាឥឡូវកូនចូលរួមអានជាមួយអ្នកគ្រូមុននឹងឆ្លងផ្លូវត្រូវមើលឆ្វេងស្ដាំចាអរគុណឥឡូវយើងចាប់ផ្ដើមមើលរូបនេះបន្តចាអញ្ចឹងរូបហ្នឹងគឺកុមារគាត់កំពុងតែមើលអ្វីដែរកូនចាអញ្ចឹងយើងដឹងរួចម្ដងហើយដែលអ្នកគ្រូបង្រិចឲ្យធំធំមកបង្ហាញកូនមុននឹងបន្តិចមិញចាអញ្ចឹងគឺគាត់កំពុងតែមើលភ្លើងសញ្ញាចរាចរចាអញ្ចឹងភ្លើងសញ្ញានេះពណ៌អីគុនចាគឺពណ៌ក្រហមអញ្ចឹងកូនបញ្ជាក់ប្រាប់អ្នកគ្រូឡើងវិញមើលពណ៌ក្រហមហ្នឹងគឺសញ្ញាចរាចររបស់យើងប្រាប់អ្វីគុនចាគឺប្រាប់ឲ្យអ្នកធ្វើដំណើរទាំងអស់ឈប់ចាអញ្ចឹងយើងមើលបន្តទៀតចារូបដដែលហ្នឹងគឺយើងមានពណ៌អីកូនចាគឺពណ៌លឿងញ៉ាំពណ៌លឿងហ្នឹងកូនបញ្ជាក់ប្រាប់អ្នកគ្រូឡើងវិញមើលសញ្ញាចរាចរភ្លើងពណ៌លឿងគឺយើងបញ្ជាក់អ្វីកូនចាបញ្ជាក់ថាត្រៀមចាញ់ដំណើរចាយើងមើលអស់ហើយកូនយើងឃើញរូបមានម៉ានទៀតចានៅសល់មួយទៀតចាអញ្ចឹងគឺនៅតែរូបមើលភ្លើងសញ្ញាចរាចរដដែលតែខុសពណ៌សញ្ញាចរគឺពណ៌យ៉ាងម៉េចដែរកូនចាគឺពណ៌បៃតងចាអញ្ចឹងបើពណ៌បៃតងគឺបញ្ជាក់ថារុកហ្នឹងគឺកំពុងតែឲ្យយើងចេញដំណើរហើយអញ្ចឹងយើងត្រូវមើលភ្លើងសញ្ញាចរាចរចាអ្នកគ្រូអានកូនស្ដាប់ឡើងទៀតមុននឹងឆ្លងផ្លូវចាត្រូវមើលភ្លើងសញ្ញាចរាចរចាកូនចូលរួមអានជាមួយអ្នកគ្រូចាប់ផ្ដើមត្រូវមើលភ្លើងសញ្ញាចរាចរចាអរគុណកូនកូនឥឡូវយើងសង្កេតមើលរូបខាងលើនេះរូបដែលអ្នកគ្រូបង្ហាញកូនខាងលើនេះកូនឃើញមានរូបអីទៀតកូនក្រៅពីមនុស្សទាំងអស់ហ្នឹងហើយក្រៅពីកុមារីហ្នឹងកូនចាគឺមានឃើញមានឡានចាមានឡានច្រើនណាកូនណាហើយមើលមានឃើញអីទៀតកូនក្រៅពីមនុស្សនឹងឡានចាឃើញមានគំនូចាអញ្ចឹងគំនូសហ្នឹងគឺគំនូសកាត់យ៉ាងម៉េចកូនចាគំនូសកាត់ទៅតឹងថ្នល់ចានេះគឺជាគំនូសកាត់ទៅតឹងថ្នល់អញ្ចឹងពេលដែលកូនមុននឹងឆ្លងផ្លូវកូនត្រូវដើរទៅរកគំនូសកាត់ទៅតឹងថ
knoll, chan, junk on throat, dark cut, chack of moot and nink, that chip and jet tackle, chip, line, die our cone, dark long cut, plow. Chan junk on that crow, mean, chan. So saying the kang learn it die. Throat, dark long plow, tam, come no cut the tongue, knoll, chan con snap my dung tear. Throat, dark long plow, tam, come no cut the tongue. Knoll, chan con cho room and chimuin at crow, chop down. Trout dash long plow, tam cum no, cat the tung, knoll. Chan ocon con con, young young man curl your creepy chan, like pet pon chimuin, chan chara, chaw cat food, chan cat food, um, naru cock at long plow. Chan young young, my mock merch, um, loud, like con chloud, prap necro moon, like con curl your peep, like a crew bung hand, and pun jolting on me. កូនឆ្លើយថាចានអ្នកគ្រូបានកត់នៅលើក្តារខៀនយើងនឹងយកមកផ្ទៀងផ្ទាត់ទាំងរូបភាពដែលអ្នកគ្រូបានបង្ហាញហើយនឹងចម្លើយពីមុនអញ្ចឹងកូនត្រូវកូនឆ្លើយថាត្រូវមើលឡានម៉ូតូត្រូវទេកូនយើងមើលរូបយើងមើលចាអញ្ចឹងគាត់កំពុងតែមើលឡានម៉ូតូញ៉ឹងត្រូវអត់កូនចាត្រឹមត្រូវអបអរសាទរចាអញ្ចឹងគឺត្រឹមត្រូវត្រូវមើលឡានម៉ូតូ ចាអញ្ចឹងបន្តទៀតកូនឆ្លើយប្រាប់អ្នកគ្រូថាមើលឆ្វេងស្ដាំអញ្ចឹងពេលដែលអ្នកគ្រូបញ្ជូលមិនមានមើលឆ្វេងស្ដាំទេកូនចាមានអញ្ចឹងមេរៀនរបស់យើងមិនគឺមើលឆ្វេងស្ដាំមុននឹងឆ្លងផ្លូវចាអញ្ចឹងគឺត្រឹមត្រូវទៀតចាអបអរសាទរពូកែមែនតើអញ្ចឹងកូនឆ្លើយបន្តគឺកូនឆ្លើយថាមើលភ្លើងសញ្ញាចរាចរ ចាកូនឆ្លើយថាមើលភ្លើងសញ្ញាចរាចរអញ្ចឹងមេរៀនរបស់យើងពេលដែលរៀនមិញតើមានមើលភ្លើងសញ្ញាចរាចរអត់កូនចាមានបើមានត្រូវឬខុសត្រឹមត្រូវទៀតអបអរសាទរចាកូនពូកែមែនតើណាឆ្លើយបានត្រូវច្រើនចាចុងក្រោយកូនថាមើលមុខក្រោយចាអញ្ចឹងមេរៀនរបស់យើងអត់បានលើកមើលមុខក្រោយទេតើបើយើងមើលមុខក្រោយវាខុសឬក៏អត់ទេកូន ចាអត់ខុសទេយើងត្រូវមើលឆ្វេងស្ដាំមើលមុខក្រោយទេកូនណាចាអញ្ចឹងក៏ជាចម្លើយដែរມັນខុសទេគឺត្រឹមត្រូវចាអបអរសាទរចាអញ្ចឹងស្របសេចក្តីមកយើងចាយើងបានចម្លើយដែរកូនបានឆ្លើយគឺថាចម្លើយដែរយើងបានកំពុងតែសិក្សាគឺដូចគ្នាអញ្ចឹងអ្នកគ្រូនឹងសួរកូនឡើងវិញជំនួសដែរយើងបាន ស្ដាប់ពីពេលដែលយើងមិនទាន់បានឃើញរូបភាពហើយកូនចាំត្រៀមឆ្លើយណាអញ្ចឹងយើងមិនគឺកំណត់ម្នាក់មួយម្នាក់មួយដើម្បីបានជាចម្លើយប៉ុណ្ណេះឥឡូវមានកូនណាចាំឆ្លើយនឹងចាសំណួររបស់អ្នកគ្រូដល់ឆ្លើយរៀបរាប់ប្រាប់តាមលំដាប់លំដោយឬក៏ប្រាប់តាមហេតុការណ៍ដែលកូនបានចាបានយល់នៃមេរៀនដែលយើងកំពុងតែរៀននេះចាដើម្បីកុំឲ្យមានគ្រោះថ្នាក់នៅពេលឆ្លងផ្លូវតើកូនត្រូវធ្វើដូចម្តេច ចាតើកូនណាអាចឡើងនិយាយឡើងវិញមើលកូនចាអញ្ចឹងយើងថាមុននឹងពេលឆ្លងផ្លូវយើងត្រូវមើលឆ្វេងមើលស្ដាំឬត្រូវមើលភ្លើងសញ្ញាចរាចរណ៍ឬត្រូវដើរតាមគំនូកាត់ទៅតឹងថ្នល់ចាអញ្ចឹងអ្នកគ្រូក៏បានសេចក្តីចាសន្និដ្ឋានមួយគឺជាចម្លើយគឺជាកំណត់របស់កូនអ្នកគ្រូនឹងបិទបង្ហាញកូននៅពេលបន្តិចទៀតនេះណា ចាវាជាចម្លើយរបស់កូនកូនដែលបានឆ្លើយប្រាប់អ្នកគ្រូក្នុងម៉ោងរៀននឹងចាអញ្ចឹងកូនកូនពូកែមែនតើចានេះគឺជាចម្លើយដែលកូនបានឆ្លើយប្រាប់អ្នកគ្រូចាអញ្ចឹងយើងសរុបជារួមមកគឺមេរៀនរបស់យើងដែរ កូនឆ្លើយទាំងអមាមានគឺមានប៉ុណ្ណឹងណាគឺមេរៀនយើងចំណុចខនគឺមានតែប៉ុណ្ណឹងទេអញ្ចឹងកូនស្ដាប់អ្នកគ្រូអានមុនពេលឆ្លងផ្លូវយើងត្រូវមើលឆ្វេងស្ដាំឬត្រូវមើលភ្លើងសញ្ញាចរាចរណ៍ឬត្រូវឆ្លងតាមគំនូកាត់ទៅតឹងថ្នល់ចាកូនស្ដាប់តនេះកូន ចាំបាទតូនយើងអានជាមួយអ្នកគ្រូទាំងអស់គ្នាចាប់ផ្ដើមមុនពេលឆ្លងផ្លូវយើងត្រូវមើលឆ្វេងស្ដាំឬត្រូវមើលភ្លើងសញ្ញាចរាចរណ៍ឬត្រូវឆ្លងតាមគំនូកាត់ទៅតឹងថ្នល់
ថ្នល់ចាអរគុណអញ្ចឹងយើងត្រូវចាអនុវត្តតាមមេរៀនរបស់យើងបែបនេះគឺយើងមើលឆ្វេងមើលស្ដាំណាដើម្បីចាឲ្យយើងនេះមើលភ្លើងសញ្ញាចរាចរណ៍នឹងមើលគំនូសកាន់តឹងខ្នល់ដែលអ្នកគ្រូបានបញ្យល់កូនអម្បាញ់មិញនេះចា៎ឥឡូវអ្នកគ្រូមានសំណួរសួរដល់កូនកូនទាំងអស់គ្នាកូនកូនត្រៀមខ្លួនឆ្លើយនឹងសំណួររបស់អ្នកគ្រូបន្តទៀតហេតុអ្វីបានជាកូនកូនត្រូវមើលឆ្វេងស្ដាំមុនពេលឆ្លងផ្លូវចា៎កូនស្ដាប់សំណួររបស់អ្នកគ្រូម្ដងទៀតហេតុអ្វីបានជាកូនកូនត្រូវមើលឆ្វេងស្ដាំមុនពេលឆ្លងផ្លូវហេតុអីទៅកូនកូនគិតតិចមើលចាល្អណាស់កូនអញ្ចឹងកូនដឹងហើយកូនលើកដៃឆ្លើយណាកូនកុំឆ្លើយស្រែកបែបនេះណាចាកូនលើកដៃឆ្លើយកុំស្រែកឆ្លើយគឺអត់ល្អទេណាចាចាប់ផ្ដើមឆ្លើយចាអញ្ចឹងកូនឆ្លើយថាបានជាយើងត្រូវមើលឆ្វេងស្ដាំមុនពេលឆ្លងផ្លូវព្រោះកុំឲ្យមានគ្រោះថ្នាក់ចរាចរកុំឲ្យឡានម៉ូតូបោកចាឥឡូវអ្នកគ្រូមានសំណួរបន្តតើភ្លើងសញ្ញាចរាចរមានប៉ុន្មានពណ៌តើភ្លើងសញ្ញាចរាចរណ៍មានប៉ុន្មានពណ៌មានប៉ុន្មានពណ៌មិញកូនចាគឺ3 3ពណ៌មានពណ៌អ្វីខ្លះចាមានពណ៌ក្រហមមានពណ៌អីទៀតកូនមានពណ៌លឿងអស់នៅចាមួយពណ៌ទៀតពណ៌អ្វីដែរកូនចាពណ៌បៃបៃតងចាឥឡូវកូនកូនត្រឹងខ្លួនឆ្លើយសំណួរអ្នកគ្រូបន្តក្រៅពីភ្លើងសញ្ញាចរាចរណ៍តើមានស្លាកសញ្ញាចរាចរណ៍អ្វីខ្លះចាឥឡូវកូនគិតតិចមើលក្រៅពីភ្លើងសញ្ញាចរាចរណ៍ទាំង3ហ្នឹងតើមានស្លាកសញ្ញាចរាចរណ៍អ្វីខ្លះមានស្លាកសញ្ញាចរាចរណ៍អ្វីខ្លះដែរកូនចាកូនឃើញថាមានស្លាកសញ្ញាចរាចរណ៍មានបត់ឆ្វេងបត់ស្ដាំចាមានអីទីកូនចាមានរូបក្មេងដើរទៅរៀនចាមានរូបសត្វចាគឺសត្វដែលសត្វគោសត្វអីហ្នឹងណាអញ្ចឹងពេលដែលយើងឆ្លងផ្លូវយើងត្រូវមើលចាឬក៏ធ្វើដំណើរយើងត្រូវមើលតាមស្លាកហ្នឹងដែរគឺជាការប្រុងប្រយ័ត្នចាអរគុណកូនកូនស្គាល់តែដៃ1 2ចាឥឡូវកូនលើកសិផលកិច្ចការផ្ទះយកកិច្ចការផ្ទះទៅធ្វើទាំងអស់គ្នាកូនលើកសិផលកិច្ចការផ្ទះកូនលើកខ្មៅដៃបន្តជាប់លោបមកកូនចាកូនលើកឡើងចាអញ្ចឹងកិច្ចការផ្ទះរបស់អ្នកគ្រូថ្ងៃនេះគឺងាយងាយកូនណាអញ្ចឹងឲ្យកូនគូរង្វង់ចាអញ្ចឹងគូរង្វង់គឺតាមសញ្ញាចរាចរណ៍ដែលអ្នកគ្រូបានបង្ហាញកូនហ្នឹងគូរង្វង់រួចផាត់ពណ៌អញ្ចឹងកូនគូហើយកូនផាត់ពណ៌ចាផាត់ពណ៌ទៅតាមសញ្ញាចរាចរណ៍របស់យើងគឺមាន3ពណ៌អម្បាញ់មិញអញ្ចឹងកូនអាចផាត់បានទេកូនចាអញ្ចឹងផាត់បានណាកូនណាមានពណ៌អ្វីខ្លះមិញបញ្ជាក់ម្ដងទៀតមើលចាមានពណ៌ក្រហមពណ៌លឿងនិងពណ៌បៃតងចាឥឡូវកូនទៅផ្ទះវិញកូនគូរង្វង់ចាអញ្ចឹងឥឡូវនេះកូនមិនបាច់តន់គោះក៏បានដែរអញ្ចឹងកូនទៅផ្ទះគោះរង្វង់ចំនួនម៉ែនកូនចាចំនួន3ហើយធ្វើអីទៀតចាគឺផាត់ពណ៌ទៅតាមភ្លើងសញ្ញាចរាចរកូនយល់ណាកិច្ចការផ្ទះរបស់យើងកូនចាយល់ហើយអញ្ចឹងទៅផ្ទះវិញកូនអាចរកអីមូចាកូនរកអីមូមកកូនចាកូនគោះតាមរូបរាងចាវត្ថុហ្នឹងក៏បានដែរកូនណាចាអរគុណកូនកូនចាអញ្ចឹងមេរៀនរបស់អ្នកគ្រូក៏បានដល់ទីបញ្ចប់ដែរអញ្ចឹងមុននឹងរៀនជាមួយអ្នកគ្រូចប់ហើយពេលដែលរៀនចប់នេះតើកូនត្រូវធ្វើអ្វីខ្លះទៀតកូនចាកូនត្រូវទុកដាក់សម្ភារៈត្រូវឧស្សាហ៍លាងសម្អាតដៃឡើងវិញចាឲ្យបានញឹកញាប់ជាមួយនឹងសាប៊ូចាឬក៏អាល់កុលដើម្បីកូនៗជៀសផុតពីជំងឺផ្សេងៗជាពិសេសជំងឺប្រភេទថ្មីគឺជំងឺ COVID-19 កូនអាចមើលការបង្រៀនរបស់អ្នកគ្រូឡើងវិញនៅលើកញ្ចក់ទូរទស្សន៍ទូរទស្សន៍2ទូរទស្សន៍ដូចជា DTV និងទូរទស្សន៍ខ្សែកាន25រាជធានីខេត្តហើយយើងនឹងជួបគ្នានៅពេលវេលានឹងម៉ោងដដែលចាសសូមអរគុណសូមជម្រាបលា